ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាកញ្ញាជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ EU 2 ប្រិមត្តរដ្ឋស្នេហ៍ជនផ្ដាំជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងថ្ងៃនេះចាប់អារម្មណ៍ជាមួយនឹងតារាចម្រៀងដ៏មានប្រជាប្រិយភាពកញ្ញាមានសុខសុភាចាកាលពីពេលថ្មីៗកន្លងទៅនេះគឺមានការបោះជំហានមួយបែបទៀត ចាំមួយជំហានទៀតនៅលើបន្ថែមពីលើការងារសិល្បៈដែលបានចាយទុននៅទឹកប្រាក់ដល់ទៅកន្លះលានដុល្លារសហរដ្ឋអាមេរិកនៅក្នុងការបើកនៅមុខជំនួយថ្មីដែលចំជាមួយនឹងថ្ងៃខួបកំណើតរបស់កញ្ញាកាលពីពេលថ្មីៗកន្លងទៅនេះផងដែរ ក្រាន់តែបដូរត្រដុំថ្មីមិនតាន់បានប៉ុន្មានផងកញ្ញាមានសុខសុភាស្រាប់តែបើកមុខជំនួយមួយភ្លាមកាលពីពេលថ្មីៗនេះកញ្ញាមានសុខសុភាបានបើកមុខជំនួយមួយដែលជាតំណាងចែកចាយផលិតផលសម្រាប់ធម្មជាតិសម្រាប់ប្រេនមួយនេះទស្សនិកជនប្រកាសជាស្គាល់ច្បាស់ជាមិនខានព្រោះជាប្រេនផលិតផលនាំចូលផ្ដាច់មុខដោយអ្នកនាងស្រីអូនឬសម្រាប់ធម្មជាតិនេះតែម្ដង រីឯទីតាំងហាងរបស់កញ្ញាមានសុខសុភាគឺមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវលេខ 2 ក្នុងសង្កាត់ចក្រអង្រែក្រោមខណ្ឌមានជ័យនៅជាប់វិទ្យាល័យចក្រអង្រែក្រោមចាស់ស្ដែងនៅថ្ងៃសម្ពោធហាងរបស់កញ្ញាមានសុខសុភា BTV ក៏បានសម្ភាសន៍ផ្ទាល់ជាមួយនឹងកញ្ញាផងដែរដោយកញ្ញាបានប្រាប់ថាខ្ញុំពិតជាមានអារម្មណ៍រីករាយយ៉ាងខ្លាំងបំផុតសម្រាប់មុខជំនួយមួយនេះហើយការសម្ពោធហាងនេះក៏ចំថ្ងៃពិសេសរបស់ខ្ញុំតែម្ដងនោះគឺថ្ងៃខួបកំណើតមួយវិញទៀតមូលហេតុដែលក្នុងការសម្រេចចិត្តជ្រើសរើសយក brand សម្រាប់ធម្មជាតិនេះដោយសារតែរូបនាងផ្ទាល់ក៏ជាអ្នកប្រើផលិតផលនេះមួយរូបដែរដែលឃើញពីប្រសិទ្ធភាពនៃផលិតផលនេះជាពិសេសទីផ្សារសិល្បៈរៀងស្ងាត់ដោយសារការរីករាលដាលនៃជំងឺ COVID-19 ក៏សម្រេចចិត្តចាប់យកមុខជំនួយមួយនេះតែម្ដងរូបកញ្ញាផ្ទាល់បានសិក្សាទៅលើផលិតផលផ្សេងជាច្រើនតែឃើញថាសម្រាប់ធម្មជាតិក៏ជាជម្រើសដ៏ល្អសម្រាប់ខ្លួនដើម្បីលំអិតព័ត៌មាននេះសូមទៅទស្សនាជាមួយនឹងកិច្ចសម្ភាសន៍ដូចតទៅ របស់យើងមុននឹងលក់ជូនបងប្អូនត្រូវជម្រាបជូនអំពីលក្ខណៈខ្ញុំគាត់ថាជាថ្ងៃដល់ពិសេសពិសាផងដែរដែលខ្ញុំចេញផ្ដើមរកស៊ីជំនួយដំបូងអីចឹងណាព្រោះជាលើកទី1របស់ខ្ញុំផងដែរដែលបានជាសំហាងសាលក់នៅផលិតផលថែរក្សាសុខភាពរបស់ចាស់មនុស្សទូទៅប្រើបានចាហើយចឹងខ្ញុំយកថ្ងៃនឹងហ្មងទៅដោយសារជាថ្ងៃពិសេសរបស់ខ្ញុំដែរថ្ងៃកំណើតចឹងណាយកហុងស៊ុយចាបងហើយសាខារបស់យើងគឺនៅ នាងខ្ញុំគឺនៅចាក់រែខមលើផ្លូវធំនឹងតែម្ដងចាបងប្អូនអាមេលេងបានណាចាដោយសារយើងឃើញថាផលិតផលហ្នឹងគឺផលិតផលដែលខ្ញុំប្រើហើយខ្ញុំប្រើហើយខ្ញុំស្រួលខ្លួនហើយប្រើហើយមានលទ្ធផលល្អមែនតើអញ្ចឹងក៏ខ្ញុំគិតថាគួរតែធ្វើអ្វីម្យ៉ាងហើយគាត់ជួនជាមួយនឹងកូវីដចានាងខ្ញុំទំនេរច្រើនអត់សូវមានការងារជាមួយនឹងសិល្បៈអីអញ្ចឹងណាហើយបងប្អូនខ្ញុំក៏ប្រើផលិតផលក៏ថាឃើញគេធ្វើរកស៊ីច្រើនហើយមិនក៏
ອັດ ໄດ້ ບານ ໂດຍຖ້າກຶດຖ້າ ປະລິດຕະພໍ ຄ້ລາ ຕະກໍ ອັດ ຖືຫມູ່ ຍົ້ມ ເອີ ອີ່ຈັ່ງ ນະ ໃຫ້ ກໍ ຍົ້ມ ມັນ ກູ ຕາ ຢໍ ຕົນ ບໍ່ ຍົ້ມ ຕຶ ປັນດັກ ຕົນ ໄດ້ ອີ່ຈັ່ງ ຕາ ເປດ ຍົ້ມ ບານ ປາປາສ ໃນ ປະລິດຕະພໍ ຄູຊີ ໄດ້ ຊິ ປະລິດຕະພໍ ຂອງ ກົມ ຮຸນ ສໍາລັບ ທໍາມະຊາດ ນີ້ ຄື ນຽງ ຂ້ອຍ ມີ ອາລໍາ ຖ້າ ປະລິດຕະພໍ ຂອງ ກອດ ລໍ ຖືຕາມ ສະຕັງດາ ທໍາ ຖືອີ ຈັ່ງ ໃຫ້ ປູ ຍົ້ມ ປຣໍ ບານ ລະຍະ ເປ 4-5 ຂາຍ ໄດ້ ບານ ຍົ້ມ ສໍາລັບ ຈິດ ຖ້າ ດັກ ຕົນ invest ក្នុង មុខ ចំនួន នេះ តែ ម្ដង ចា អញ និយាយ ច្រើន ណាស់ ព្រោះ ខ្ញុំ មិន មែន ជា ក្រុម ហ៊ុន ធំ ទេ គ្រាន់ តែ ខ្ញុំ ជា wholesale បែរ ណា តំណាង ចែក ចាយ ធំ អញ្ចឹង គឺ អាច ត្រូវ ទុន ថ្ងៃ ខ្លះ យើង អាច ចុះ ដល់ កន្លះ លាន នេះ ដែរ ទិញ ឲ្យ បាន ម្ដង ម្ដង ចា ហើយ អញ្ចឹង ទៅ ព្រោះ ខ្ញុំ បោះ ដុំ ចា បោះ ដុំ ទៅ តំណាង ចែក ចាយ ទុយ ទុយ របស់ ខ្ញុំ ទូ ទាំង ប្រទេស ដែរ អញ្ចឹង ណា ចា មាន សមាជិក ហើយ ជា ម៉ាន ដែរ
Some to bring that hack and yammy socks up here, got bad look bung half or dung that has some rap chum noon, look dumb bong or bonning. Mugler hank my nickel crong, chai, ton, proman, chicken, la, lean the la. Prone the tool, ban cap, but don't pull at the pot, the can of nang chai chai to tang for a day. They cut mock drum, panic and yammy socks up here, mean them nang chai chai to buckloon, chimoroy sack hair, no to tang for a day. គូបញ្ជាក់ផងដែរថានៅក្នុងថ្ងៃសម្ពោធហាងនិងខូបកំណើតរបស់កញ្ញាមីសុកសុភាគេសង្កេតឃើញមាននៅស្តាយតារាល្បីៗបានចូលរួមនៅក្នុងនោះគឺមានដូចជាលោកអេលីចាន់ត្រាកញ្ញាមីនសូនីតាកញ្ញាញឹមចន្ទថនលោកម៉ាដូណាកញ្ញារ៉ូលីនឬមីសផូតូស៊ីធីកញ្ញាតៃលោកមីសុករតនានីក្រឿនកញ្ញារំដុលលេខទឹកនិងតារាល្បីៗជាច្រើនទៀត